ចេះតែដេកគិតប្រហែលខែហ្នឹងសង្កេតមើលខ្មែរយើងនេះវាចិត្តល្អណាស់ពេលប្រទេសខ្លះដែលអាសន្នអន់ក្រនឹងញាតញោមនឹងក្នុងនេះធ្វើផ្កាប្រាក់ហែបានបច្ច័យបន្តិចតួចយួរទៅឲ្យគេជួយណាដូចជាសេរីលង្កាដូចជាភូមាដូចជាប្រទេសដទៃៗដែលមានរឿងមានវិបត្តិសេដ្ឋកិច្ចក្តីមានរំជួយក្តីដីមានអីទាំងអស់អូរួមទាំងកណាផងទៅជួយគេដែលឡែកប្រហែលខែចុងក្រោយនេះប្រជាពលរដ្ឋញាតិញោមយើងភៀសខ្លួនចិត្តមួយជាងកន្លះលានអត់មានឃើញប្រសងបរទេសនោះអើតក្បាលមកជួយខ្មែរសោះចាំញោមចាំអាហ្នឹងបងចាំកណាទេសមកឲ្យខឹងទេប៉ុន្តែរឿងពិតកុំខឹងតាមកណាចាំញោមចាំចឹងបានកណាមិនបញ្ចេញឈ្មោះកណាផ្ញើសារទៅសម្ដេចព្រះសង្ឃរាជ3 4កណាថាសម្ដេចព្រះអង្គចាស់មេត្តាបើកពិនិត្យមើលផងស្រុកខ្មែរស្រុកថៃពួកកាប់សម្លាប់គ្នាសម្បំមានធរណាជួយទេសនាអីទេកុំស្ងាត់អញ្ចឹងព្រោះព្រះអង្គបរៀនកណាហ្នឹងវាយូរឆ្នាំហើយនៅលើឆាកអន្តរជាតិថាឲ្យធ្វើល្អឲ្យជួយញោមយើងឥឡូវញោមកណាពងមានរឿងជួយផងស្ងាត់ជ្រាប What is the point that you preached in the conference about peace while the war is being waged against each other between Cambodia and Thailand and all the Sangharajas in Southeast Asia and the rest of the world are complete silent on the matter? What's wrong with that? What is wrong with the Buddhism, with the Buddhist leader across the globe? What's wrong with that? Why you are silent? Why? នឹងណាបកូនណាលឺឲ្យកណានិយាយចឹងលឺឲ្យលឺចុះចឹងសាសនៈឆាយាមកលុបគឺសាសនានេះណាមានសម្រាប់សំខាន់ណាស់ញាតិញោមកណាទេសនាថ្ងៃនេះអត់ស្អប់នរណាទេអត់ខឹងបរទេសណាទេអត់ខឹងខ្មែរណាទេតែទូលប្រកេនអំពីសារៈអ្វីដែលកំពុងតែកើតមានឡើងនៅក្នុងទឹកដីរបស់យើងនិងពិភពលោកជាពិសេសនៅក្នុងវិស័យសាសនាស្រឡាញ់ជាតិខ្លួនជាប្រសង់